បានផ្ទះគេធ្វើចិត្តហើយហ្នឹងគឺថាមកថតហ្នឹងគឺគ្មានអារម្មណ៍ថតទេមួយថ្ងៃមួយថ្ងៃគឺថាអង្គុយមើលហ្នឹងជាប្រហែលដងទេបងប្អូននេះមើលផ្ទះគេនេះបានប្រហែលភាគរយហើយអើយ អើយថៃទៀតទៅនង មួយថ្ងៃមើលប្រហែលដងផ្ទះហើយហ្នឹង អើយថៃនង គេនៅឡើងណាយហើយឯងដែលស្គាល់ជាតិទេ អឺហើយដើមមានពីងកាលអើយបែកញើសហូរញើសកខ្លាក់មកចឹង សម្រាប់តែបន្តិចវាមើលផ្ទះសម្រាប់តែបន្តិចវាមើលផ្ទះអេ មើលមិនដែលស្គាល់មានផ្ទះ ហេអបកាច់អឺភូមិគ្រឹះទេ អើយផ្ទះល្វែងធម្មតាហ្នឹង អើយមកគឺបានទេអឺបានបានភាគរយមើលបានបានភាគរយហើយ បានប៉ុណ្ណឹងចិត្តហើយហើយមួយអាទិត្យទៀតហើយអស់ហើយ អឺ នៅតែលបង ហ្នឹងអឺ បាទ បងប្អូនមើលឲ្យបងប្អូនណានេះទៅតលុយបងប្អូនខ្មែរយើងដែលវាបឺតជញ្ជក់ អើយបើជួស្អីគេ លុយឯងលក់មកជក់បឺតជញ្ជក់បងប្អូនយើងហ្នឹង អូរាប់សិបឆ្នាំហើយលាក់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 ហ្នឹងសិតបើជួងហើយកុំម៉ងមកហើយចុះជពាក់ធនាគារកុំកើតខ្ចីគេកុំកើត អូនិយាយគេទៅ អើថាបានខ្ចីគេមានលុយយ៉ាងណាទៅដល់ទាំងធ្វើហ្នឹងតោះតែគេមករឹបអស់យកផ្ទះទៀតម្ដងអូបងប្អូនជួយទៀតឡើងហើយអាណត្តិ អញ្ចឹងមែនលុយឯងបឺតជញ្ជក់ញើឈាមបងប្អូនយើងអញ្ចឹងមួយថ្ងៃឯងមើលប្រហែលដងរូបផ្ទះហ្នឹង មើល4 10ដងហើយទៅអត់តនេ ហើយទៅអ្នកផ្ទះដែលមើលការខុសត្រូវផ្ទះឲ្យហ្នឹងមួយថ្ងៃប្រហែលដង តែរហូតឥឡូវគេលែងនេះហើយគេខំ គេលែងលើកហ៎ គេលែងលើកហើយគេផ្ញើទៅរូបចាស់ចាស់តរ៉ែតរ៉ែហ្នឹងទៅថាចាំឲ្យមកមើលទៅគេធុញគេដែរ អើយសម្រាប់គេអ្នកមានអញ្ចឹងហ្នឹងទៅណា បាទ សម្រាប់យើងអ្នកអត់គេថាបានលុយអញបានដេកទេបន្តិចអញដេកមើលរហូត មើលរហូតហ្នឹងដូចគ្នានិយាយពីថាអូយថៃ អញនៅបានភូមិគ្រឿងដូចគេ1លានដុល្លារអញឈួតអញក៏បាននៅទេ ខ្ញុំអត់ឈួតទេអាចនឹងដើរស្រាតឈររាប់មុខផ្ទះ អញគេធ្វើ1លានដុល្លារណា បាទខ្ញុំឃើញគេធ្វើ អញនៅល្វើល្វើអញនឹងសម័យគេអី ហើយសយអត់ហ៊ានដើរជន់ទៀតហើយសយលូនទៅហើយមិនទៅ អឺបើថានេះក្តីសុខតាមជីវិតយើងតាមសមត្ថភាពយើង តាមរបស់យើងកុំតែមើលជួច្បល់មួយគេអ្វីដែលរបស់គេរបស់គេយើងរបស់យើង ហើយយើងមិនដែលនឹកស្មានថាមានថ្ងៃហ្នឹង បានហ្នឹងយើងគិតថាយើងវាអស់ចាលសម្រាប់ខ្លួនឯងណា កុំមកថា ឈាមសត យើងបានមកដល់ការបិទជញ្ជក់ញើឈាមគេកម្លាំងញើឈាមយើង បាទកម្លាំងយកឈាមហុញយកហុំ ឯងទូរែកយកទៅ អេ និយាយអារឿងខ្ញុំប្រម៉ូត skin នេះគឺថាមានបងប្អូនយើងអរគុណខ្ញុំច្រើនណាស់អរគុណរឿងអីគេបងប្អូននេះដោយពួកគាត់នេះសត្វតាមៀតបែបហ្នឹងរៀងបែបហ្នឹងគាត់បានឃើញខ្ញុំប្រម៉ូតហើយគាត់ទិញប្រើតាមខ្ញុំឥឡូវនេះបងប្អូនមិនត្រឹមតែបានរៀងស្អាតទេគឺថាបានទាំងសុខភាពល្អទៀតអញ្ចឹងហើយបានគាត់អរគុណខ្ញុំសុខភាពល្អហ្មិចព្រោះនៅពេលដែលគាត់ធាត់លើសគីឡូខ្លាំងហ្នឹងគឺថាគាត់ឆាប់ហត់គាត់អត់ស្រួលក្នុងខ្លួនទេ អាសាកុសខ្យល់អាសាទៅពេទ្យនៅពេលដែលគាត់ស្រកគីឡូគឺថាលែងសូវឈឺលែងសូវទៅពេទ្យគាត់ស្រួលខ្លួនលែងពិបាកក្នុងខ្លួនដូចមុនដោយរំដួលក្មួយស្រីខ្ញុំអីនេះបងប្អូននៅពេលដែលធាត់ទៅគឺថាដូចមីងដូចម៉ែដល់ពេលស្រកគីឡូទៅដូចមនុស្សពីរផ្សេងគ្នាហើយម្នាក់ម្នាក់គឺថាឈប់ប្រើឡើងចិត្តមួយឆ្នាំអស់ហើយហើយអារឿងអរគុណខ្ញុំមិនមែនតែបងប្អូនខ្មែរនៅក្នុងប្រទេសទេគឺថាខ្មែរនៅក្រៅប្រទេសពិសេសខ្មែរនៅតៃវ៉ាន់បងប្អូនមកស្ដាប់ អ្នកតៃវ៉ាន់ហ្នឹងគេប្រើច្រើនណាពូភាគច្រើនអឺហិលក់ដាច់ខ្លាំងទេគេប្រើត្រូវគ្រប់គ្នាហ្មង ហើយមិនដឹងថាបងប្អូនខ្មែរយើងទៅនៅតៃវ៉ាន់ប្រហែលពាន់នាក់ទេព្រោះថាតំណាងនៅតៃវ៉ាន់នេះ account នេះបងប្អូន account ឈ្មោះវែងនេះគឺថាបងស្រីគាត់លក់នេះ skin នេះនៅតៃវ៉ាន់ហ្នឹងមួយខែមួយខែក៏មកទៅ2 3ដងម្ដង100ទី200ទីអ្នកនៅតៃវ៉ាន់អាច chat ទិញតាមគាត់នឹងបានហើយសម្រាប់បងប្អូននៅខ្មែរដែលចង់ទិញ skin នេះអាចរកទិញនៅតាមតូបគ្រឿងក្អមនៅតាមផ្សារបើមិនចឹងទេ chat 20ក្រុមហ៊ុនក៏បានដែរនេះផ្សារធម្មជាតិ24ហ្នឹង។